តើបងប្អូនចង់នាំបងប្អូនទាំងអស់គ្នាមកមើលឡានមួយគ្រឿងនេះបងប្អូនមកពិនិត្យមើលទាំងអស់គ្នាថាឡានមួយគ្រឿងនេះគឺក៏ពិតខ្លាំងនៅសម្រាប់អូនគឺខ្លាំងហើយខ្លាំងគឺខ្លាំងមកបងប្អូននេះមកពិនិត្យមើលគៀកមួយបងប្អូនតិចបងប្អូននេះនេះអាចំណុចឡានមួយគ្រឿងនេះចំណុចសំខាន់នេះគេអាកន្លែងនេះអាកន្លែងដែលបងប្អូនគូហ្នឹងគឺវាក៏ពិតយឺតសាច់បាត់ហើយអានេះវាយមកអាចនៅរៀងឃើញប៉ោងបន្តិចប៉ុន្តែម្ចាស់ឡានគាត់សុខចិត្តថាប៉ោងមិនប៉ោងទៅគាត់ຕົកថ្នាំសិនចឹងគាត់សម្រេចចិត្តឲ្យខាងបងអូនរៀបចំតោស្ងួតឡានមួយគ្រឿងហ្នឹងឲ្យស្មើស្អាតដោយដើមមកវិញគាត់សុខចិត្តទុកឲ្យប៉ោងកន្លែងចអូហ្នឹងបន្តិចដោយសារវាក៏ពិតជាសាច់ហើយហើយឡានមួយគ្រឿងហ្នឹងមិនមែនក៏ពិតតែមួយចំណុចហ្នឹងទេបងប្អូនគឺនេះមួយចំណុចទៀតបងប្អូនឃើញទេសុទ្ធតែជំងឺធ្ងន់ហើយឡានមួយគ្រឿងនេះហើយឡានមួយគ្រឿងនេះខាងបងអូនប្រើពេលវេលាតោន2ថ្ងៃបានហើយបងប្អូនពិនិត្យមើលនេះអានេះវាសំខាន់ជាងគេអាឡែងដែលកាច់ជាងគេហើយអាមួយចុចនេះអាមួយចុចនេះក៏អាចរៀងប៉ោងតិចដែរប៉ុន្តែម្ចាស់ឡានគាត់ថាគាត់សុកចិត្តຕົកថ្នាំសិនគាត់អត់បាញ់ទេប៉ោងតិចតួចគាត់យកប្រើពុនតែប៉ុណ្ណឹងវាអត់មានខូចថ្នាំឡើងថ្នាំឡើងអីទេព្រោះអីឡានគាត់នៅតែថ្នាំសិនដែរអញ្ចឹងគាត់សម្រេចចិត្តឲ្យខាងអូនតោនយកត្រង់ទ្រាយដើមឡើងមកវិញហើយគាត់ຕົកថ្នាំសិនហ្នឹងហ្មងអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាមានបញ្ហាឡានដែលក៏ពិតចង់យកឡានមកតោនស្ងួតនៅកន្លែងបងប្អូនបងប្អូនអាចថតជារូបភាពឬក៏យកមកឲ្យខាងបងប្អូនមើលផ្ទាល់បានហើយបងប្អូនទាំងអស់គ្នាចាំតាមដាននៅចុងវីដេអូឡានមួយគ្រឿងនេះពេលដែលខាងបងប្អូនតោនហើយខាងបងប្អូននឹងដាក់នៅក្នុងចុងវីដេអូថាពេលដែលតោនបានប្រមាណភាគរយបងប្អូនចាំពិនិត្យនៅក្នុងចុងវីដេអូទាំងអស់គ្នាអរគុណច្រើនបងប្អូន ឡានមួយគ្រឿងនេះគឺតោនហើយបងប្អូនទ្វារក្រោយគឺស្អាតភ្លឹងហើយទ្វារមុខវាយមកវានៅឃើញប៉ោងដោយបងប្អូនបញ្ជាក់នៅដើមវីដេអូហ្នឹងប៉ុន្តែគឺយើងអាចទទួលយកបានម្ចាស់ឡានគាត់ថាអត់អីទេប៉ុណ្ណឹងក៏ទទួលយកបានហើយបងប្អូន។